នគរបាលស្រុកសំពៅលូនបន្តយុទ្ធនាការចុះរៀបចំសភនភាពដងផ្លូវយ៉ាងសកម្មដើម្បីសុវត្ថិភាពប្រជាពលរដ្ឋ ខេត្តបាត់ដំបងស្រុកសំពៅលូនក្រោមការអនុវត្តតាមបទបញ្ជាយ៉ាងម៉ឺងម៉ាន់និងស្មារតីទទួលខុសត្រូវខ្ពស់របស់លោកវរស្នីតូទឹមវិឆ័យអធិការនគរបាលស្រុកសំពៅលូនកម្លាំងផ្នែកសណ្ដាប់ធ្នាប់នៃអធិការដ្ឋាននគរបាលស្រុកសំពៅលូនបានបើកយុទ្ធនាការចុះរៀបចំសណ្ដាប់ធ្នាប់សាធារណៈយ៉ាងសស្រាក់សស្រាំនៅតាមដងផ្លូវនិងតំបន់ទីប្រជុំជនផ្សារនាព្រឹកថ្ងៃច័ន្ទ13រោចខែផល្គុនឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569 ត្រូវនឹងថ្ងៃទី16ខែមីនា ឆ្នាំ2026 សកម្មភាពប្រកបដោយវិជ្ជាជីវៈនិងការអប់រំជាចម្បងក្នុងប្រតិបត្តិការនេះកម្លាំងជំនាញមិនត្រឹមតែអនុវត្តច្បាប់ប៉ុណ្ណោះទេប៉ុន្តែបានសហការយ៉ាងជិតស្និទ្ធជាមួយនឹងបងប្អូនអាជីវករតាមរយៈការណែនាំនិងការអប់រំដោយភាពទន់ភ្លន់រៀបចំទីតាំងលក់ដូរណែនាំឲ្យរៀបចំទំនិញនិងសម្ភារៈឲ្យមានរបៀបរៀបរយជៀសវាងការតាំងលក់មកលើចិញ្ចើមផ្លូវដែលបង្កការរំខានដល់ដង្ហើមចរាចរណ៍ពង្រឹងការចតយានយន្តអប់រំម្ចាស់យានយន្តគ្រប់ប្រភេទឲ្យឈប់ឬចតស្របតាមសញ្ញាចរាចរណ៍និងកន្លែងដែលបានកំណត់ដើម្បីបញ្ជៀសការកកស្ទះកាត់បន្ថយហានិភ័យនៃគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុដែលបង្កឡើងដោយការបាត់បង់សណ្ដាប់ធ្នាប់លើទ្រូងផ្លូវសកម្មភាពយ៉ាងសកម្មរបស់អធិការដ្ឋាននគរបាលស្រុកសំពៅលូនទទួលបានការកោតសរសើរនិងគាំទ្រយ៉ាងពេញទំហឹងពីសំណាក់មហាជនគ្រប់មជ្ឈដ្ឋាននេះគឺជាសក្ខីភាពដែលបង្ហាញពីការលះបង់កម្លាំងកាយចិត្តរបស់សមត្ថកិច្ចក្រោមការដឹកនាំរបស់លោកវរស្នីតូទឹមវិឆ័យដែលតែងតែតម្កល់សុខទុក្ខនិងសុវត្ថិភាពរបស់ប្រជាពលរដ្ឋជាធំសកម្មភាពនេះមិនត្រឹមតែជួយឲ្យការធ្វើដំណើរមានភាពងាយស្រួលប៉ុណ្ណោះទេប៉ុន្តែថែមទាំងលើកកម្ពស់សោភ័ណភាពស្រុកសំពៅលូនឲ្យកាន់តែមានរបៀបរៀបរយនិងស្រស់បំព្រងទន្ទឹមនឹងនេះសមត្ថកិច្ចក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងអាជីវករទាំងអស់បន្តចូលរួមសហការជាមួយអាជ្ញាធរដើម្បីរួមគ្នាស្ថាបនាសណ្ដាប់ធ្នាប់សាធារណៈឲ្យកាន់តែល្អប្រសើរឡើងនិងមានភាពកក់ក្ដៅជានិរន្តរ៍សម្រាប់សហគមន៍ទាំងមូលដោយមុតចត្រាប្រមាញ់ជាដែន